بسم الله الرحمن الرحيم الحمد لله الذي جعل العربية لسان الدين وعلى آله وصحبه أجمعين وبعد السلام عليكم ورحمة الله وبركاته الحمد لله يوم كان بو فيديو ويكو كلي كلي يقبل بي بي ngay هاي لسا تا بانيا ميمري بين يوم ميمري بين بين جنگ تاو أطمين أي ثوت جنگ بانيا تي توين ចឹងអាខានផុសវីដេអូចឹងថ្ងៃនេះអល់ហាំឌូលីឡាយើងបានលំហាត់តូចមួយតកតងទៅនឹងមេរៀនរបស់យើងទី1ទី2នោះមាននេះថាអុកសាមអលកាលីម៉ាយើងបានយកអាឡាម៉ារបស់អ៊ីស៊ីមអាឡាម៉ារបស់ហ្វៀលុនចំណែកហាហ្វុនដូចជាអត់មានអាឡាម៉ាអីទេគឺវាងាយស្រួលជាងគេសម្រាប់លំហាត់របស់យើងថ្ងៃហ្នឹងគឺតកតងទៅនឹងគេឲ្យដកស្រង់អំពីប្រយោគដែលគេឲ្យមកគឺដកស្រង់អ៊ីស៊ីមដកស្រង់ហ្វៀលុនរួមជាមួយនឹងការដកស្រង់ហាហ្វុនដែរអញ្ចឹងយើងមើលលំហាត់គេថាអ៊ីស្តឺរិចមីណលជុំឡាទីតាលីយ៉ាម៉ាយ៉ាទីមានន័យថាចូលដកស្រង់អំពីប្រយោគខាងក្រោមនេះនៅអ្វីដែរដែលមានដូចខាងក្រោមនេះគេឲ្យអញ្ចឹងគេឲ្យដកស្រង់អ៊ីស៊ីមទី1ដូចខ្ញុំបាននិយាយប្រាប់មិញទី2គឺគេដកឲ្យដកស្រង់កិរិយាសព្ទហើយទី3គេឲ្យដកស្រង់ហាហ្វុនតួអក្សរអញ្ចឹងគេឲ្យដកស្រង់ចេញពីប្រយោគដែលគេឲ្យប្រយោគដែលគេឲ្យគឺ ذهب علي الى حديقه الحيوانات وشاهد كثيرا من الحيوانات មើលឃើញច្បាស់ទេ ذهب علي អញ្ចឹងប្រយោគនេះមានន័យថាអាលីបានទៅកំសាន្តឬក៏អាលីបានទៅសួនសត្វអាលីបានទៅសួនសត្វហើយគាត់បានទស្សនាសត្វជាច្រើនអាលីបានទៅសួនសត្វហើយគាត់បានទស្សនាសត្វជាច្រើនអញ្ចឹងបន្ទាប់ពីយើងយល់អត្ថន័យបន្ទាប់ពីយើងអានហើយយល់អត្ថន័យនៅយុំឡានៅឃ្លានៅប្រយោគដែលគេឲ្យរួចហើយនោះយើងទៅមើលកឡោមខាងក្រោមនេះដែលជាកឡោមសម្រាប់យើងដកស្រង់ពាក្យដែលចេញពីយុំឡានោះមកទី1យើងដកស្រង់អ៊ីស៊ីមសិនមកដកស្រង់អ៊ីស៊ីមឲ្យគេសិនដែលចេញពីប្រយោគដែលយើងអានបាញ់មិញយើងមើលចាប់ដើមពី ذهب علي មក ذهب علي អញ្ចឹងពាក្យដែលជាអ៊ីស៊ីមយើងស្គាល់អស់ហើយជាមួយនឹងវីដេអូដែលយើងបាននិយាយថ្ងៃមុនថាអ៊ីស៊ីមគឺវាមានសញ្ញារបស់វាផ្សេងពីកិរិយាសព្ទវាមានសញ្ញារបស់វាផ្សេងពីកិរិយាសព្ទអញ្ចឹងតាន់វីនអតាន់វីនគឺជាអាឡាម៉ាត់មួយរបស់អ៊ីស៊ីមរបស់អ៊ីស៊ីមអាឡាម៉ាត់របស់អាឡាម៉ាត់មួយរបស់អ៊ីស៊ីមជាស្រេចអញ្ចឹងពាក្យដែលមានតាន់វីននៅក្នុងនេះគឺយើងមើលពាក្យអាលីយុនពាក្យអាលីយុនគឺជាពាក្យដែលមានតាន់វីនអញ្ចឹងតាន់វីនគឺជាអាឡាម៉ារបស់អ៊ីស៊ីមតាន់វីនมันអាចចូលទៅក្នុងកិរិយាសព្ទបាននោះទេអញ្ចឹងយើងបានអាលីយុនទី1យើងមើលតទៅទៀតអ៊ីឡាមិនមែនទេហាឌីកោហាឌីកោយើងមើលថាតើអាឡាម៉ាណាមួយដែលបញ្ជាក់ថាពាក្យហាឌីកោនេះគឺជាអ៊ីស៊ីមគឺវាទទួលយកហូរ៉ូហ្វអាល់ជើរហាឌីហាឌីកោពាក្យអីទៀតអលហៃយវ៉ានាតអលហៃយវ៉ានាតពាក្យបន្ទាប់មកទៀតគឺកេស៊ីរ៉នកេស៊ីរ៉ន
ពាក្យបន្ទាប់មកទៀតគឺអលហៃវ៉ានាតអញ្ចឹងយើងបាច់សេមួយទៀតទេយើងដាក់លេខ2កន្លែងនេះមកមានន័យថាអលហៃវ៉ានាតមាន2ពាក្យអញ្ចឹងអ៊ីសាមយើងបានដកស្រង់រួចហើយមានពាក្យអាលីយុនមានពាក្យហាឌីកាទីមានពាក្យហៃវ៉ានាតអលហៃវ៉ានាទីកាស៊ីរ៉ាន់ហើយនឹងអលហៃវ៉ានាតមួយទៀតនៅខាងចុងប្រយោគបន្ទាប់មកទៀតយើងទៅមើលកិរិយាសព្ទតើពាក្យមួយណាដែលជាកិរិយាសព្ទនៅក្នុងប្រយោគយើងទី1 zahaba zahaba គឺជាពាក្យដែលជាប្រភេទកិរិយាសព្ទអញ្ចឹងយើងចង់ដឹងថាតើ alamat ស្អីគេដែលបញ្ជាក់ថាវាជាកិរិយាសព្ទអញ្ចឹងយើងអាចមើលវីដេអូឬក៏មរជាវីដេអូលើកមុនអញ្ចឹងយើងបានពាក្យ zahaba zahaba គឺជាកិរិយាសព្ទមួយទៀតគឺឆាហាដាអញ្ចឹងកិរិយាសព្ទនៅក្នុងប្រយោគរបស់យើងគឺមាន2មានពាក្យ zahaba ហើយនឹង ឆាហាដាចុងក្រោយគឺគេឲ្យយើងរហូរូហ្វគេឲ្យយើងរហូរូហ្វចុងហូរូហ្វទី1គឺអ៊ីឡារូទី2វ៉ាវរូមួយទៀតរូហ្វមីនរូហ្វមីនអញ្ចឹងអ្វីដែលគេទៀមទាគឺយើងបានបំពេញអស់ហើយដែលគេឲ្យយើងដកស្រង់អ៊ីស៊ីមដកស្រង់កិរិយាសព្ទដកស្រង់រូហ្វចេញពីប្រយោគគឺអលហាំឌុលឡាហ៍នេះគឺជាលំហាត់មរជាអះបន្តិចបន្តួចតែប៉ុណ្ណោះសង្កេតថាវានឹងមានមនុស្សអត់ដល់គ្រូខ្ញុំផ្ទាល់ហើយនឹងបងប្អូនដែលកំពុងតែសិក្សាភាសាអារ៉ាប់ឬក៏អ្នកដែលចូលចិត្តភាសាអារ៉ាប់អញ្ចឹងសូមបញ្ចប់វីដេអូតែត្រឹមនេះវ៊ិលឡាហ៊ីតូហ្វីកវ៉ាល់ហ៊ីដាយ៉ាអស្សឡាមុអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតុ